លុយគឺជារឿងទី2ទេប៉ុន្តែអាការចង់ធ្វើហ្នឹងគឺជារឿងទី1ការងារធ្វើអត់ចប់មានអារម្មណ៍ថាអត់ទាន់ចង់ដេកជាងការធ្វើដល់ម៉ោង2 10អត់ចប់ថាងចង់ធ្វើទាំងយប់ក៏មានដែរពេលខ្លះខ្ញុំឡើងកាត់ម៉ោង2ក៏មានអារម្មណ៍ថាដូចចង់បរិហារការងារមួយហ្នឹងចង់ឃើញពីផលិតផលសម្រាប់ចំនួនថ្មីកម្មវិធីខ្មែរ Insider បានមកដល់ខេត្តសៀមរាបហើយក្រៅពីប្រាងភាសាខេត្តសៀមរាបក៏ជាទីតាំងអំណោយផលដែលប្រមូលផ្ដុំទៅដោយអាហារឆ្ងាញ់ឆ្ងាញ់រមណីយដ្ឋានបែបធម្មជាតិទីកន្លែងស្នាក់នៅស្អាតស្អាតក៏ដូចជាសេវាកម្មប្រកបដោយភាពកក់ក្ដៅជូនទៅដល់ភ្ញៀវទេសចរជាពិសេសទៅទៀតនោះគឺផលិតផលក្នុងស្រុកវត្ថុអនុស្សាវរីយ៍ដែលគួរឲ្យចាប់ចិត្តនៅថ្ងៃនេះនាងខ្ញុំស្គាល់សហគ្រិនម្នាក់ដែលបានផលិតទៅនឹងវត្ថុអនុស្សាវរីយ៍ឬក៏គ្រឿងសង្ហារឹមដ៏ស្អាតស្អាតដែលតាក់ទងជាមួយនឹងវប្បធម៌ខ្មែរឥឡូវនេះនាងខ្ញុំនឹងជួនលោកអ្នកទៅស្គាល់ពួកគាត់ទាំងអស់គ្នាហាងគ្មានឈ្មោះហ្នឹងគឺជាឈ្មោះរបស់ហាងហើយការបង្កើតឈ្មោះហ្នឹងឡើងខ្ញុំក៏គ្មានគោលដៅអីផ្សេងណាខ្ញុំគិតថាឈ្មោះហ្នឹងវាប្លែកហើយម្យ៉ាងឈ្មោះវាច្រើនក៏មិនដឹងដាក់ឈ្មោះឲ្យដាក់ឈ្មោះហ្នឹងទៅដំបូងបំផុតហាងគ្មានឈ្មោះហ្នឹងខ្ញុំបង្កើតឡើងគឺខ្ញុំផ្ដោតសំខាន់ទៅលើគ្រឿង furniture ដែលតទៅទៅនឹងគ្រឿងកៅអីក្រែហើយនឹងគ្រឿងសង្ហារឹមប៉ុន្តែដល់ឡាយមករយៈដែលគាត់ឲ្យខ្ញុំធ្វើហ្នឹងគាត់ចង់យើងគូឧទាហរណ៍ដូច QR code អញ្ចឹងសប្ដាហ៍ហ្នឹងការងារសឹងតែ 80% គឺយើងផ្ដោតទៅលើ onlineហើយផែនការយើងក៏យើងចង់ផ្ញើអាវ៉ាន់យើងទៅលក់ទៅតាមផ្សារដែរឧទាហរណ៍ដូចផ្សារចាស់ពីព្រោះរបស់យើងគឺជារបស់វត្ថុអនុស្សាវរីយ៍ជូនតបភ្ញៀវដូចជាគុនខ្មែរគុនគ្រូអញ្ចឹងភិកច្រើនប្រជាជនឬក៏បងប្អូនឯគាត់មកពីស្រុកក្រៅគាត់ច្រើនតែទិញយកទៅជូនសាច់ញាតិគាត់នៅបរទេសហ្នឹងមានដែរវាតែមួយចំនួនតូចភិកច្រើនគឺអនឡាញនឹងឯងវត្ថុធាតុដើមនៅកន្លែងយើងប្រើឈើពីរប្រភេទឈើធម្មជាតិនិងឈើកែច្នៃដែលឡាយឈើធម្មជាតិយើងប្រើច្រើនទេចំពោះឈើកែច្នៃយើងប្រើឈើកៅស៊ូនិងឈើស្រល់ឈើកៅស៊ូនិងឈើស្រល់ហ្នឹងគឺវាស្រួលរកក្នុងការទិញតាមដេប៉ូតែវាមានកម្រាស់ឧទាហរណ៍ដូចឈើនេះអញ្ចឹងខ្ញុំធ្វើជារូបគុនខ្មែរហ្នឹងគឺវាមានកម្រាស់ស្រាប់18សង់ទីម៉ែត្រអញ្ចឹងយើងយកមកយើងគ្រាន់តែកាត់សម្អាតទេហើយម៉ាស៊ីនវាស្រួលក្នុងការកាត់ចំពោះការកាត់យើងកាត់តែម្ដងមួយយើងកាត់ម្ដង100ទៅ200អញ្ចឹងទៅអាស្រ័យទៅលើទំហំក្តារអញ្ចឹងចំណាយពេលក្នុងការកាត់វារយៈពេល2ម៉ោងតែ2ម៉ោងកន្លះហ្នឹងអាស្រ័យទៅលើវាដែរណាបន្ទាប់មកយើងសម្អាតវាក្នុងការបានវត្ថុមួយហ្នឹងប្រហែលជាកន្លះម៉ោងទៅលាបឆ្នាំទៅលាបអីណាយើងមានម៉ាស៊ីន2សម្រាប់ឆ្លាក់លើអសរទី1ម៉ាស៊ីន CNC ទី2គឺម៉ាស៊ីន laser រយៈពេលនៃការឆ្លាក់វាមានឆ្លាក់របៀបជាអសរផុសនិងអសរចូលក្នុងគេហៅថា engraving ហ្នឹងគឺមាន2ហ្នឹងលក្ខណៈពិសេសរបស់យើងគឺយើងផ្ដោតសំខាន់ទៅលើគុណភាពហើយនឹងការព្យាយាមធ្វើឲ្យផលិតភាពរបស់យើងចាបងបានដាក់នៅលើតុអញ្ចឹងទៅទើបដឹងថាផលិតផលបងមានច្រើនប្រភេទមែនតើមានទាំងតូចមានទាំងធំហើយខ្ញុំចង់សួរបងបន្ថែមបន្តិចតាក់ទងអំពីតម្លៃផលិតផលនីមួយនីមួយហ្នឹងតើមានតម្លៃចាប់ពីប្រមាណហើយគំនិតទាំងអស់ហ្នឹងគឺបងផ្ដើមដោយខ្លួនឯងឬក៏បានមកពីភ្ញៀវដែរបាទតម្លៃខ្ញុំធ្វើចាប់ពីតម្លៃ6,000រៀលឡើងទៅអាស្រ័យទៅលើរបស់ដែររបស់ធំក៏ឡើងថ្លៃអញ្ចឹងទៅបាទហ្នឹងហើយហើយតាក់ទងគំនិតយើងរបស់ខ្លះគឺយើងមើលនៅក្នុងអ៊ីនធឺណិតយើងគូតាមដែលឡាយបាទដែលឡាយគុនគ្រូនេះគឺយើងគូខ្លួនឯងហ
ើយរបស់មួយចំនួនទៀតភ្ញៀវក៏ចង់បានគាត់ចង់បានអញ្ចឹងគឺយើងក៏គូតាមគាត់ទៅបាទចុះរបស់ទាំងអស់ហ្នឹងដែលបងបានបង្ហាញហ្នឹងមានមួយណាដែលពេញនិយមជាងគេដែលគេចូលចិត្តតែប៉ុន្តែមានផលលំបាកអីអត់ទៅលើផលិតផលទាំងអស់ហ្នឹងបាទមានភ្ញៀវចូលចិត្តបានន័យថាខ្ញុំលក់ច្រើនចាខ្ញុំលក់បានច្រើនគឺ QR code ជាមួយការ scan មានការលួចបន្លំណាក៏សួរថាខ្ញុំធ្វើបានអត់គាត់ក៏ផ្ញើ QR code ឲ្យយើងធ្វើយើងធ្វើបានហើយក៏យើងឆ្នៃទៀតឧទាហរណ៍ QR code នេះអញ្ចឹងគឺយើងធ្វើជា QR code Wi-Fi វិញអញ្ចឹងសម្រាប់តាមផ្ទះសំណាក់សន្តាគារគេក៏ resort ក៏គាត់មាន order ដែរហើយការងារ 40% ទៀតគឺជាកម្រិតរបស់ខ្ញុំនិងក្រុមការងារដែលយើងបង្កើតឡើងតាក់ទងនឹងជំនាញហ្នឹងខ្ញុំបានរៀនខ្លះដែរប៉ុន្តែបើតាក់ទងទៅនឹងគ្រឿងម៉ាស៊ីនគឺទៅនឹង YouTube និង Google ជួយច្រើនប៉ុន្តែខ្ញុំមិនមាន basic ដែរតាក់ទងទៅនឹងការ decor decoration ហ្នឹងគឺខ្ញុំមានដែរយើងមានកម្រិតក្នុងការធ្វើហ្នឹងគឺមានយូរហើយមុន COVID ប៉ុន្តែដោយសាររយៈពេល COVID គឺវាផ្អាករយៈពេលចុង2ឆ្នាំតើតើនឹងការលំបាកវាតើតើនឹងការធ្វើតើតើនឹងពេលវេលាខាត់មួយនឹងខ្ញុំចំណាយពេលប្រហែលជា2ទៅ3ម៉ោងប្រហែលជាផលិតផលមួយហ្នឹងចា៎ហើយចុងក្រោយចុងក្រោយហើយនៅពេលដែលយើងធ្វើស្អាតអស់ហើយតើ scan អត់ចេញគឺយើងចោលហ្នឹងហើយមាន scan អត់ចេញទៀតចុះកែហ្នឹងគេផ្ញើរូបមកឲ្យបងធ្វើដូចអីតាហើយបាទធ្វើឲ្យមិនមែនតែនៅពេលដែលវាចាប់សញ្ញាខុសគ្នាអញ្ចឹងពីព្រោះនឹងយើងកាត់យើងកាត់យើងតាមរៀងអញ្ចឹងណាអញ្ចឹងតើវាខុសបន្តិចសាច់ជើងបន្តិចគឺ scan អត់ការទេជាបញ្ហាដំបូងដំបូងតើលើបាក់ជប់ជប់ដូចថាខ្ញុំនិយាយអញ្ចឹងខ្ញុំរៀនពីកំហុសខ្លួនឯងយើងចាប់ដើមកែកំហុសយើងអញ្ចឹងណាឥឡូវក៏ជប់ដែរប៉ុន្តែតិចជាងមុនហ្នឹងហើយប៉ុន្តែបើអត់ជប់បញ្ហាអត់ទៅជប់អញ្ចឹងចុះបតោងនេះវិញបងអូបាទបតោងធ្វើឯងបតោងសោនេះស្រួលពីព្រោះបើថាយើងធ្វើដោយដៃលំបាកប៉ុន្តែនេះយើងប្រើម៉ាស៊ីនហើយការកាត់ឲ្យម៉ាស៊ីនវាស្អាតណាវាដូចជាប៉និតកន្លែងកាយមិនយើងយកកោងបានបើយើងប្រើឲ្យដៃកាត់អត់កោងអត់បានទេហើយដែលឡាយបតាំងសៅនេះនឹងខ្ញុំធ្វើសម្រាប់ជាកដោគេថ្ងៃរៀបការអញ្ចឹងចាឧទាហរណ៍ថាពួកគាត់ចង់បានយើងធ្វើឲ្យនឹងច្រើនខ្ញុំមានឆ្លាក់ថ្ងៃការនឹងឈ្មោះពួកគាត់នឹងតែម្ដងអូខ្ញុំធ្លាប់ទៅការទៅការនៅពេលដែលកូនកលោះកូនក្រុមគាត់ឲ្យកដោមកយើងខ្ញុំមានអារម្មណ៍ថាខ្ញុំប្រើអប្រេតខ្ញុំទុកចោលហើយខ្ញុំក៏គិតឃើញរឿងបតោងសោនេះបតោងសោនេះគឺយើងអាចធ្វើជាតម្រូវទូរស័ព្ទបានអញ្ចឹងយើងប្រើជាប្រយោជន៍នៅពេលដែលភ្ញៀវគាត់ឲ្យហើយគាត់ប្រើជាប្រយោជន៍បានធ្វើជាបតោងសោផងបានពីរជំរើសបាទហើយគាត់អាចដាក់ធ្វើជារបស់នឹងផងទៅហើយទី2ទៀតភ្ញៀវដែលគាត់យកទៅគាត់នឹងចងចាំកូនកលោះកូនក្រុមថ្ងៃកាលនឹងឈ្មោះផងគាត់ខ្ញុំគិតថាប្រើជាប្រយោជន៍បានច្រើនជាងធម្មតាចំណេញມັນធ្វើມັນអញ្ចឹងមែនទេប៉ុន្តែវាក៏មិនហួសពីមនសិការយើងដែរវាល្មមសមរម្យយើងគិតគូរការចំណាយទូទៅចំណេញហើយវាសុបាយមានអារម្មណ៍ថាវា active រហូតណាវាជារបស់ដែលត្រូវបញ្ចប់បើនិយាយពីដួងចិត្តមែនតើណាលុយគឺជារឿងទី2ទេប៉ុន្តែអាការចង់ធ្វើហ្នឹងគឺជារឿងទី1មានអារម្មណ៍ថាពេលខ្លះការងារធ្វើអត់ចប់មានអារម្មណ៍ថាអត់តន់ចង់ពេកជាងការធ្វើដល់ម៉ោង 2:10 អត់ចប់ថាងចង់ធ្វើទាំងយប់ក៏មានដែរពេលខ្លះខ្ញុំឡើងកាត់ម៉ោង 2 ក៏មានអារម្មណ៍ថាដូចចង់បង្ហាយការងារមួយហ្នឹងចង់ឃើញពីផលិតផលសម្រេចហើយក៏ធ្លាយដល់ព្រឹកក៏មានប៉ុន្តែវាដូចមានកម្លាំងក្នុងការជំរុញចិត្តក្នុងការធ្វើបងបងឬបងប្អូនក៏ចង់ចាប់ផ្ដើមអាជីវកម្មស្ដៀងខ្ញុំហ្នឹងសំខាន់ក៏ចូលចិត្តទី2គឺដើមទុនដើមទុនគឺជាបញ្ហាសំខាន់បើយើងជៀសវាងក្នុងការខ្ចីធនាគារបានក៏សាទៅហើយបើយើងចាប់ដើមពីទូចសិនកុំច្រើនឧទាហរណ៍ថាយើងមានលុយត្រឹម10,000 ដុល្លារ
បើសិនទិញអស់5,000អញ្ចឹងយើងត្រូវការចំណាយប្រមាណទៀតទិញនៅមេតារាផ្សេងផ្សេងទៀតអាហ្នឹងដូចខ្ញុំអញ្ចឹងខ្ញុំមានលុយសម្រាប់ទុកខ្លួនឯងបានដោយសារទាំងអស់លុយហ្នឹងគឺខ្ញុំមានគ្រួសារគាត់ខ្ញុំចង់បានលុយអញ្ចឹងគាត់មានមួយចំណាយមួយណានោះខ្ញុំធ្វើសម្រាប់ការងារហ្នឹងបានយើងមានលុយសម្រាប់ទុកអញ្ចឹងយើងធូរច្រើនក្នុងការចំណាយហ្នឹងឯងបាទធម្មតាបើអាជីវកម្មមួយយើងអត់ចង់នៅប៉ុណ្ណឹងយើងចង់បានចំណូលបន្ថែមសម្រាប់យើងចង់ធ្វើអ្វីមួយទៀតដែលយើងគិតថាមានតម្លៃក្នុងការធ្វើណាឥឡូវនេះខ្ញុំមានប្អូនប្រុសម្នាក់ដែលមកជួយហ្នឹងចិត្តស្រៀងគ្នាអញ្ចឹងសំខាន់ណាស់ធនធានមនុស្សដែលយើងរកមនុស្សរបៀបហ្នឹងមកជួយការងារយើងគឺសំខាន់មែនតើហើយអាការធ្វើហ្នឹងគឺចង់តាមបន្តទៀតនៅពេលដែលបានធនធានមនុស្សគាត់យល់ការងារហើយគាត់ធ្វើបានដូចឥឡូវអញ្ចឹងមែនតើទៅតទៅនឹងការងារកុំព្យូទ័រតទៅនឹងការគូតទៅទៅនឹងការកាត់បងប្អូនវាធ្វើឲ្យខ្ញុំធ្វើការងារផ្សេងអញ្ចឹងខ្ញុំធូរច្រើនខុសពីការចាប់ដើមដំបូងការចាប់ដើមដំបូងគឺរឿងតឹងខ្លាំងតឹងមែនតើប៉ុន្តែឥឡូវវាដូចដំណាក់កាលមួយដូចថាវាផុតកន្លែងដែលតឹងហើយវាធូរប៉ុន្តែសួរថាមានការលំអាយមានជួបបញ្ហានេះជួបបញ្ហានោះភ្ញៀវគាត់ថាអូកន្លែងនេះអត់សម្អាតអត់ស្អាតអញ្ចឹងគឺយើងកែប្រែអញ្ចឹងណាហើយមុននឹងពេលដែលយើងធ្វើយើងតែងតែគូហើយយើងផ្ញើទៅឲ្យភ្ញៀវសិនដើម្បីឲ្យគាត់មើលសម្ងាត់ថាអូយកបានអត់ថ្លៃនេះវិញក៏មកបានតាមចិត្តនឹងអាចច្នៃបែបខ្មែរទៀតផងកម្ពុជាពិតជាត្រូវការទៅនឹងជំនាញកែច្នៃផលិតផលខ្មែរបែបនេះកាន់តែច្រើនប៉ុន្តែក៏ទាមទារការយកចិត្តទុកដាក់ពីប្រជាជនកម្ពុជាក្នុងការគ្រប់គ្រងការជួយទិញទៅនឹងផលិតផលទាំងនេះជូនខ្លួនឯងជូនមិត្តភ័ក្តិគ្រួសារឬក៏លំអទៅនឹងគេហដ្ឋានផងដែរដើម្បីឲ្យអាជីវកម្មមួយនេះមានទុនបន្ថែមក្នុងការពង្រីកកាន់តែធំនិងផ្ដល់ឱកាសការងារជូនទៅដល់យុវជនជំនាន់ក្រោយអរគុណសម្រាប់ការតាមដានទស្សនាទៅនឹងប្រធានបទនេះយើងនឹងជួបគ្នាម្ដងទៀតនៅប្រធានបទក្រោយទីខ្មែរ Insider មានចាប់ផ្សាយរៀងរាល់ថ្ងៃពុធវេលាម៉ោង 11:30 នាទីព្រឹកតាមរយៈ Digital នៅលើគេហទំព័រ AMS Economy ដែលមានអាសយដ្ឋាន economy.ams.com.kh ហើយលោកអ្នកក៏អាច scan លើ QR Code ដើម្បីទៅរកគេហទំព័ររបស់យើងខ្ញុំសម្រាប់ការឧបត្ថម្ភនិងផ្សព្វផ្សាយតាមបែប Digital ជាមួយនឹង AMS សូមធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទ